ហើយមើលទៅអូនពីរអ្នកនោះពិតជាទំនងខ្លាំងណាស់ មីងស្មេះនេះមីងឯងមានលក់ម្សៅឬក៏ភ្លើងបាញ់ទឹកអីអត់ព្រោះថាឥឡូវគេដល់ខែចូលឆ្នាំទៀតហើយណាអឺមែនតាអើយមីងពិតជាចង់ដើរលេងចូលឆ្នាំនឹងគេណាស់នេះតែធ្វើមិនលវលក់ឲ្យខ្លួនឯងក៏កាន់តែចាស់ទៀតបើនិយាយអំពីការនៅក្មេងនេះគឺមីងដើរប៉ាត់ម្សៅប្រុសប្រុសឡើងផ្អើលភូមិឯណោះណែមីងស្មេះមីងឯងចាស់ហើយទៅរកវត្តទៅរកវាទៅខែបុណ្យចូលឆ្នាំនេះគេសម្រាប់តែក្មេងៗប៉ុណ្ណោះនេះហើយទោះបីជាឯងដើរ20ជុំទៀតក៏គ្មានអាណាគេប៉ាតដែរណាបើមុខឡើងបៀចឹងនោះណែនាងវ៉េនេះយើងគ្រាន់តែនិយាយរំលឹកអនុស្សាវរីយ៍យើងកាលពីក្មេងសោះនាងឯងស្អីក៏ថងម៉ែម៉ែបានហើយនាងឯងនិយាយអញ្ចឹងមែនទេយើងឈប់លក់ឲ្យនាងឯងហើយណាហើយនាងឯងទៅទិញណាក៏ទិញទៅ ហើយនឹងបៀគេកំពុងតែរំថងបាតើមើលទៅពិតជាទំនងសប្បាយខ្លាំងណាស់អើយឥឡូវយើងចូលទៅរំដែរទេណាយើងពិតជាហេវខ្លាំងណាស់ ចាក់បងចាក់ចេញទ្រុលបាយទាំងអស់ចាក់ចាក់ចាក់បងចាក់ចេញទ្រុលបាយទាំងអស់មើលយ៉ាងណាក៏យ៉ានចង់បោះស្រាយក៏មិនបានព្រោះបងត្រូវលុបប្រានចាក់ចេញទ្រុលនៅល្បែងទាំងអស់ដូចពីចាស់ថាថាឬស្រីឡើងចាក់មិនខុសតែបើសិនស្រុតចុងនេះចាក់ខុសមិនត្រូវសោះឡើយដូចជាបងពេលនេះ រឿងនេះពិតជាអត់បណ្ដោយទៀតខ្លាំងណាស់វាគ្រាន់តែមកភ្លាមគឺស្អុយផោមឲ្យពេញវងហើយអ្នកឯងរាប់រាប់ទៅចាប់បិទផោមវាពិតជាស្អុយផោមអ្នកឯងខ្លាំងណាស់ នេះស្អីគេយើងមិនដឹងស្អីផងគ្នានឹងឯងជាអ្នកផោមនឹងហើយយើងមិនដឹងអីទេយើងរំតែយើងសោះហ្នឹងនេះបើគ្មានផោះតាំងអីកុំចេះតែមកចោទយើងណាព្រោះយើងមិនបានដឹងអីមែនមែនហើយពួកឯងនេះពិតជាមើលងាយយើងខ្លាំងណាស់ នេះបងនឹងឯងមិនបានផោមតើអ្នកណាជាអ្នកផោមនឹងឯងក៏តែពួកយើងផោមមែនទេពួកយើងមិនអត់ប្រយុទ្ធដូចជានឹងឯងទេណា ហើយមនុស្សស្អីគេមិនបានហៅមករំផងក៏ចូលមកនឹងគេដែរពិតជាគួរឲ្យស្អប់ខ្លាំងណាស់ពួកនេះនឹងហើយដែលល្បីថាទៅណាមកណាឆ្លោះគ្នាជាមួយគេរហូតមិនបាច់ឆ្ងល់ទេមកពីចរិតវាបៀកបៀកបច្ច័យណាអញ្ចឹងឯងបានជាគេមិនសូវចូលចិត្តវានោះហើយនេះបើយើងបានផំតែបន្តិចក៏យើងអស់ចិត្តដែរណាតែនេះសំបីតែមួយត្រុតក៏មិនបានបញ្ចេញពីគូរបស់យើងដែរពួកឯងនេះពិតជាចាត់ប្រកាន់យើងខ្លាំងណាស់ហឹពួកឯងជាអ្នកបង្ខំយើងខ្លួនឯងទេណា ហើយអ្នកនាងឯងនេះគេឲ្យនៅក្រៅមិនចង់ទេណាចង់ស៊ីបាយក្រហមមែនទេឥឡូវបានស៊ីបានសម្រេចហើយ គួរឲ្យខឹងខ្លាំងណាស់អាប៉ូលីសបៀកឯងនេះមិនដឹងអីសោះហើយណាពួកនោះជាអ្នករករឿងយើងមុនទេណាបានយើងទៅដុតកន្លែងនឹងចោលបើចាប់យើងមកហើយមិនក៏មិនចាប់ពួកបៀកបៀកនឹងមកដែរទៅគួរឲ្យខឹងខ្លាំងណាស់